Analyst Prison, Nation and People's Organization, Hakata UNPO, Ban Prarop, Kuo Mope Pramoch Nam Tngai Bongkat, Ongka Rabok Loon. Pratikani, Ban Dal Ai Ongka Min Ongka Chlo Banchang Lang Weng, Naka Apivot, Dai Pipop Loon, Nang Samajit UNPO, Ban Chlong Kat Bat Pisao Nii Chnam Kandong Mok. ទោះបីបរិបទបច្ចុប្បន្នមានចំណុចជាច្រើនដែលកំពុងតែជួបការលំបាកខ្លាំងតែ នៅថ្ងៃទី11ខែកុម្ភៈឆ្នាំ1996កតិកាសញ្ញារបស់អង្គការប្រជាជាតិនិងប្រជាជនខ្មែរតំណាងUNPO បានចុះហត្ថលេខាដោយតំណាងប្រជាជាតិនិងប្រជាជនចំនួន15នាក់នៅវិមានសន្តិភាពនាទីក្រុងឡាអេនៃប្រទេសហូឡង់គណៈប្រតិភូមានគោលបំណងបង្កើតជាអង្គភាពដ៏មានប្រសិទ្ធភាពមួយដើម្បីតំណាងមន្ត្រីតែ ពួកគេតែតំណាងប្រជាជាតិនិងប្រជាជាតិដែលគ្មានតំណាងទាំងអស់ដែលបានប្រាជ្ញាចិត្តដើម្បីបន្តការទូតនិងធ្វើដំណើរលើវិថីអហិង្សាក្នុងការការពារនិងលើកកម្ពស់សិទ្ធិមនុស្សនិងសិទ្ធិវប្បធម៌របស់ពួកគេចាប់តាំងពីឆ្នាំ1996មក UNPO បានធ្វើការជាមួយនឹងប្រជាជាតិនិងប្រជាជនជាងកៅសិបមកពីគ្រប់ទ្វីបក្នុងពិភពលោកក្នុងនោះ មានជនជាតិដើមជនជាតិភាគតិចនិងជនជាតិដែលគេមិនទទួលស្គាល់ឬជនជាតិដែលគេកំពុងកាន់កាប់រយៈពេល26ឆ្នាំកន្លងមកជាពេលវេលានៃអង្គការUNPO បានមើលឃើញពិភពលោកប្រឈមនឹងការផ្លាស់ប្តូរយ៉ាងខ្លាំងមិនថានយោបាយសង្គមកិច្ចសេដ្ឋកិច្ចឬបរិស្ថានឡើយ កំណើនជាតិនិយមនិងភាពអសកម្មមកពីរដ្ឋនានាជាសមាជិកនៃអង្គការសហប្រជាជាតិដែលប្រកាន់គោលនយោបាយ ការធ្វើពហុភាគីនិងអំពើភេរវកម្មបានធ្វើឲ្យមានការបង្ក្រាបកាន់តែខ្លាំងលើសមាជិកនៃអង្គការUNPO អ្នកដែលត្រូវរងគ្រោះម្ដងហើយម្ដងទៀតពីអំពើអយុត្តិធម៌មិនចេះចប់ជាក់ស្ដែងដូចជាក្រុមប្រជាជាតិអៃរ៉ាទុកមែនអាស៊ីរិននិងយ៉ាស៊ីឌីសនៅតែត្រូវរងនឹងការគំរាមកំហែងពីសំណាក់ក្រុមអៃស៊ីសនិងចំនួនផ្សេងៗទៀតនៅក្នុងប្រទេស អ៊ីរ៉ាក់ដែលបានកើតឡើងក្នុងរូបភាពសន្តិសុខជាតិប្រជាជាតិផ្សេងទៀតដូចជាជនជាតិអ៊ុយហ្គើនៅប្រទេសចិនឬខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមស្ថិតនៅក្រោមនឹមអាណានិគមយួនសពថ្ងៃកំពុងតែរងការតាមដានរងការរឹតត្បិតនៅសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគេនិងរងការបង្ក្រាបដោយអំពើហិង្សាជារៀងរាល់ថ្ងៃ នៅក្នុងឆ្នាំខាងមុខនេះរាល់កិច្ចការយើងមិនសង្ឃឹមថានឹងបានប្រព្រឹត្តទៅដោយរលូននោះទេដូចជាការផ្លាស់ប្តូរនយោបាយដែលធ្វើឲ្យយើងបានឃើញជាក់ស្ដែងការបោះឆ្នោតដែលជិតនឹងឈានមកដល់នៅប្រទេសបារាំងនៅអ៊ីរ៉ង់និងប្រទេសមួយចំនួនទៀតដូចជាអាល្លឺម៉ង់និងហូឡង់ដែលសុទ្ធតែជាក្តីកង្វល់នាំឲ្យមានការភ័យខ្លាចចំពោះរឿងផ្សេងគ្នាដែលជាកត្តាសំខាន់ជំរុញឲ្យមានជ្រើសរើសអ្នកបោះឆ្នោតជាច្រើន អ្នកជំនាញនឹងកើនឡើងជាពិសេសនៅក្នុងចំណោមអ្នកនយោបាយអាមេរិកនិងអឺរ៉ុបមនោគមវិជ្ជានេះនឹងមិនផ្ដល់កន្លែងសម្រាប់ជនជាតិភាគតិចតំបន់និងជនជាតិដើមបានបញ្ចេញសម្លេងរបស់ពួកគេនិងបានទទួលនៅសិទ្ធិរបស់ពួកគេឲ្យបានពេញលេញឡើយនិងមានការជំទាស់យ៉ាងខ្លាំងក្លាលើសិទ្ធិរបស់មនុស្សជាច្រើនអ្នកដែលបានរត់ចេញពីតំបន់ជម្លោះនិងការគាបសង្កត់ដើម្បីស្វែងរក ជីវិតដ៏ល្អប្រសើរនៅទ្វីបអឺរ៉ុបនិងអាមេរិកខាងជើងទោះបីយ៉ាងនេះក្តីពន្លឺនៃក្តីសង្ឃឹមនៅតែមានដូចជាអតិភិបរយៈពេល26ឆ្នាំនៃការបង្កើតUNPO វានាំមកនូវដំណឹងល្អនិងធ្វើឲ្យប្រសើរឡើងនៅស្ថានភាពរបស់ប្រជាជាតិនិងប្រជាជនដែលគ្មានតំណែងនៅក្នុងពិភពលោក នៅថ្ងៃទី18ខែឧសភាឆ្នាំ2016សកម្មជនប្រឆាំងនឹងទេសភាពដ៏ល្បីក្នុងពិភពលោកគឺលោកបារាំដាសអាបេតនិងសកម្មជនការពារសិទ្ធិមនុស្សជាមិត្តរបស់គាត់គឺលោកប្រហ៊ីមអុលប៊ឡាលបានដោះលែងចេញពីគុកដោយរដ្ឋាភិបាលម៉តថែលនីបន្ទាប់ពីពួកគាត់ចំណាយពេលអស់20ខែនៅក្នុងការឃុំឃាំង នេះដោយសារតែមានអន្តរាគមន៍ពីសំណាក់អន្តរជាតិនឹងការតស៊ូមតិជាច្រើនដែលអង្គការUNPO និងអង្គការIOA Mauritania ជាសមាជិករបស់
Dường thừa cái chỉ mùi khỉa, nơi thay tị đập rằm bì khả thân nốt năm bì bọn đập rằm mùi bì thi cho chú mua, quam trô nhạt ruộng đầm bầy cả phía sách phía xà. Đầm bầy thừa cả chúm tỏa nâng lơ cầm bùa đòi phía xà rồi bỏ đầm bón nâng chôn triệt phía tịnh nực hân nông thịp ở rộp ban bò phùm xa chứa xa thừa nạ, bần tọa bì dường ban chúm nái bề bì cho năm xâm rạp thừa cả. Phần màn thay ngày cần lòng tới ní, nếu thay ngày tìm ra mùi khai cùng phép cho năm bí bọt đọc rằm phí, miền bà tổ cắm đòi dân tư vị thi mùi nơi tám đoàn phá lớn rồi bó, Krom Catalan, nơi Barcelona, Prote, Espanh, tiêm tì ao miền ca thơ bà chìa mật tệ, tạm bác lật thị bà chìa thập vật tay đang bây xâm rạch nơi sất rồi bó khá luôn, khá nông ca xâm rạch Việt Nam khá luôn đời khá luôn ảnh. Nâng chúm tỏa nâng ca chỉ rệt rồi bỏ rõ thả phí bản Espanh, đai tay tay chúm tỏa nâng mơ nghĩa chúm bút sật nì. Nâng khả nông phê miên ổ bật xạ vì ả sài lời dương tiếng ọc nìa đai chiến nẹ nơi tài bần tò, ca lực cầm bút đầm lấy nơi ca ọt áo. Nâng xoắn tệp hiếp khá nạ đầy dương nơi tài bần chạc, ôm bì chúm hốt đò rừng móm nâng tiêm tìa ao miên ca cổ rụp sật chúm mù lật tháng rồi bó. មនុស្សជាតិរយៈពេលមួយឆ្នាំកន្លងទៅនេះUNPO និងសមាជិកទាំងអស់បានបង្ហាញនូវភាពរឹងមាំរបស់ពួកគេនិងសេចក្តីព្យាយាមនិងសមត្ថភាពរបស់ពួកគេដើម្បីទប់ទល់នឹងបរិស្ថានពិភពលោកមួយដែលកំពុងតែផ្លាស់ប្តូរអង្គការរបស់យើងនៅតែប្តេជ្ញាយ៉ាងមុតមាំក្នុងការបង្កើនសម្លេងរបស់ពួកគេ សូមបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រោមជាអង្គការតំណាងខ្មែរក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានចូលជាសមាជិកអង្គការប្រជាជាតិគ្មានតំណាងហៅកាត់ថា UNPO នៅថ្ងៃទី15ខែកក្កដាឆ្នាំ2010តាមរយៈការចូលជាសមាជិកនៃអង្គការនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិដើម្បីជំរុញឲ្យរដ្ឋាភិបាលយួនគោរពសិទ្ធិខ្មែរក្រោមជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រោម ចាលោកដាតតានីនាងខ្ញុំថៃមេតាលោកសឿនថៃធុននិងនាងសឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិតុលាការចេញដីកាក៏ហៅលោកកឹមសុខខណៈមិត្តភ័ក្តិពីរនាក់របស់លោកត្រូវបានឃាត់ខ្លួនតុលាការក្រុងភ្នំពេញនៅល្ងាចម្សិលមិញនេះបានចេញដីកាក៏ហៅលោកកឹមសុខឲ្យចូលខ្លួនទៅកាន់តុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី17ខែកុម្ភៈ ចុងសប្តាហ៍នេះនឹងបានបញ្ជាទៅកងកម្លាំងក្រសួងមហាផ្ទៃឲ្យឃ្លាំមើលពីដំណើររបស់លោកកឹមសុខកុំឲ្យចាក់ចែងពីប្រទេសកម្ពុជាជាបណ្ដោះអាសន្នស្របពេលមានដីកាកោះហៅលោកកឹមសុខនេះអាជ្ញាធរក្រុងភ្នំពេញក៏បានឃាត់ខ្លួនមិត្តភ័ក្តិពីរនាក់របស់លោកកាលពីយប់មិញនោះវាជាចំណាត់ការដូចផ្លេកបន្ទោលពោលគឺដីកាកោះហៅអ្នកវិភាគនយោបាយមិនសំចៃមាត់លោកកឹមសុខបានធ្លាក់មកនៅតែប្រមាណម៉ោង មេធាវីតំណាងអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2017នេះយោងតាមដីកាកោះហៅនេះលោកសៀងសុខព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានអញ្ជើញលោកកឹមសុខក្នុងនាមជាជនសង្ស័យឲ្យចូលខ្លួនទៅកាន់តុលាការក្រុងភ្នំពេញនៅវេលាម៉ោង9ព្រឹកថ្ងៃទី17ខែកុម្ភៈចុងសប្តាហ៍នេះដើម្បីឆ្លើយដោះសារជុំវិញពាក្យបណ្ដឹងរបស់លោកគីតិចចុះថ្ងៃទី13ខែកុម្ភៈ ដែលកោះហៅនេះទើបតែត្រូវបានអាជ្ញាធរយកទៅបិទនៅមុខផ្ទះរបស់លោកកឹមសុខស្ថិតនៅក្នុងខេត្តតាកែវនៅព្រឹកថ្ងៃទី14ខែកុម្ភៈនេះក្រៅពីចេញដីកាកោះហៅហើយព្រះរាជអាជ្ញារងតុលាការក្រុងភ្នំពេញក៏បានចេញដីកាបង្គាប់ឲ្យមន្ត្រីនគរបាលយុតិធធាននៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃត្រួតពិនិត្យនៅតាមច្រកព្រំដែនទាំងផ្លូវគោកផ្លូវអាកាសនិងផ្លូវទឹកដោយហាមមិនឲ្យលោកកឹមសុខចាក់ចែងពីប្រទេ
ជារៀងការរាំងស្ទះដល់នីតិវិធីនៃការស៊ើបអង្កេតនិងការស្ដាប់យកចម្លើយរបស់ជនសង្ស័យគួរជម្រាបជូនថាកាលពីយប់មិញនេះអ្នកចិត្តស្និទ្ធលោកកឹមសុខពីរនាក់ក៏ត្រូវបានអាជ្ញាធរខណ្ឌដូនពេញខត់ខ្លួនផងដែរក្រោយពីពួកគេពីរនាក់បានខ្ចីរថយន្តរបស់គេទៅដឹកលោកកឹមសុខចេញពីការិយាល័យវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA ប្រចាំនៅទីក្រុងភ្នំពេញត្រឡប់ទៅផ្ទះវិញបតាមការឲ្យដឹងពីលោកកឹមសុខថាមិត្តភក្តិរបស់លោកម្នាក់ឈ្មោះសៀងចិននិងអ្នកចិត្តស្និទ្ធគាត់ម្នាក់ទៀតត្រូវបានបញ្ជូនខ្លួនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌដូនពេញតាំងពីយប់មិញមកលោកកឹមសុខអះអាងថាលោកសៀងចិនគ្រាន់តែជាអ្នករកស៊ីចិញ្ចឹមឆ្នាំតូចតាចម្នាក់ប៉ុណ្ណោះគាត់មិនដែលជាប់ពាក់ព័ន្ធការងាររបស់លោកឡើយ
គេមិនទាន់ដឹងថាតើលោកសៀងចិនត្រូវបានឃាត់ខ្លួនក្នុងបទល្មើសអ្វីនៅឡើយទេសូមបញ្ជាក់ដែរថាលោកកឹមសុខអ្នកវិភាននយោបាយនិងសង្គមត្រូវបានលោករាជរដ្ឋមន្ត្រីហ៊ុនសែនប្តឹងបន្ទាប់ពីអ្នកវិភាករូបនេះបានថ្លែងចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកនាយករដ្ឋមន្ត្រីហ៊ុនសែន បានប្តឹងលោកកឹមសុខដែលទាមទារឲ្យតុលាការកាត់ទោសតាមផ្លូវច្បាប់និងទាមទារសំណងជំងឺចិត្តកន្លះលានដុល្លារឬ2,000,000រៀលឆ្លើយតបនឹងពាក្យបណ្តឹងនេះលោកកឹមសុខបានអះអាងថាលោកនឹងនៅតតាំងក្នុងរឿងក្តីនេះដោយមិនគេចខ្លួនជាដាច់ខាតប៉ុន្តែលោកបានសំណូមពរកុំឲ្យអាជ្ញាធរប្រើប្រាស់កងកម្លាំងឃ្លាំមើលលោកច្រើនពេកដែលនាំទៅដល់ការរំខានការបំពេញការងាររបស់លោកក្រុមគ្រួសារលោករួមទាំងមិត្តភក្តិរបស់លោកផងដែរ រដ្ឋាភិបាលភូមានិងបើកការស៊ើបអង្កេតករណីប៉ូលីសធ្វើបាបជនមូស្លីមរ៉ូហីងយ៉ារដ្ឋាភិបាលភូមានិងបើកការស៊ើបអង្កេតមួយជំវិញករណីអំពើហិង្សាលើជនមូស្លីមរ៉ូហីងយ៉ាដើម្បីបញ្ចប់ថាប៉ូលីសពិតជារំលោភបំពានជនជាតិភាគតិចនេះឬយ៉ាងណាជាមួយគ្នានេះរដ្ឋាភិបាលភូមាក៏នឹងស៊ើបអង្កេតលើការជាប់ប្រកាន់ពាក់ព័ន្ធការធ្វើទុកបុកម្នេញសមាជិកនៃជនមូស្លីមនេះក្រោយការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាត
រដ្ឋាភិបាលភូមាកំពុងក្រពុលមុខខ្លាំងលើអំពើហឹកសាលើជនមូស្លីមភាគតិចរស់យ៉ាងណរ៉ាត់រ៉ាក់ខីនដែលវាជាសំណុំរឿងបំបាក់មុខមាត់ប្រទេសយ៉ាងខ្លាំងសហគមន៍អន្តរជាតិជាពិសេសការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិអង្គការប្រទេសអ៊ីស្លាមនិងសមាជិកអាស៊ានខ្លះបានរិះគន់ភូមាខ្លាំងៗដែលបណ្តេតបណ្តោយឲ្យកងកម្លាំងធ្វើទុកបុកម្នេញជនមូស្លីមភាគតិចនិងបង្ខំឲ្យពួកគេរត់ភៀសខ្លួនចាកចូលប្រទ
ក្រុងណៃពីដោចាត់តុកសកម្មភាពយោធាណរ៉ាត់អារ៉ាខេនផងក្រុងណៃពីដោចាត់តុកសកម្មភាពយោធាជារឿងស្រាប់ច្បាប់ដើម្បីបោះសម្អាតក្រុមជនរណយមបន្តពីការវាប្រហារលើពលសន្តិសុខក្បែរព្រំដែនបងខ្លាត់ដែរដែលនឹងបានសម្លាប់យោធាប្រមុនអ្នកកាលពីថ្ងៃទី9ខែតុលាឆ្នាំមុនការបោះសម្អាតនេះក៏ប្រែក្លាយទៅជាអំពើហិង្សាលើជនមូស្លីមរ៉ូហីញ៉ាតែម្ដងក្រោយមានការរិះគន់ខ្លាំងៗមក ភូមិកសកចាត់វិធានការស៊ើបអង្កេតលើករណីអំពើហិង្សាដែលអង្គការសហប្រជាជាតិប្រមានថាវាអាចក្លាយជាអุกក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកាលពីសប្តាហ៍មុនយោធាភូមិនិយាយថាខ្លួនកំពុងបង្កើតក្រុមការងារដើម្បីស៊ើបអង្កេតករណីនេះហើយក្រសួងមហាផ្ទៃភូមិក៏បានធ្វើដូចគ្នានេះដើម្បីស៊ើបអង្កេតសកម្មភាពរបស់ប៉ូលីសម្ដៅរកការពិតនៃការចោទប្រកាន់ទាំងឡាយបើតាមទីភ្នាក់ងារព័ត៌មានរ៉យទ័រក្រសួងមហាផ្ទៃភូមិបានរាយការណ៍សេចក្
ងកម្លាំងប៉ូលីសពិតជាបានបំពេញសិទ្ធិមនុស្សពេលធ្វើប្រតិបត្តិការបោះសម្អាតក្រុមជននិយមមែនឬយ៉ាងណាសេចក្តីថ្លែងការណ៍នៃក្រសួងដែលគ្រប់គ្រងដោយយុធានីបន្តថាក្រសួងកំពុងចាត់វិធានការលើមន្ត្រីប៉ូលីសដែលប្រឆាំងការណែនាំរបាយការណ៍ UNHCR ស្តីពីសិទ្ធិមនុស្សនៅរដ្ឋរ៉ាខីនដែលផ្អែកលើចម្លើយក្នុងកិច្ចសភាជាមួយប្រជាជនភៀសខ្លួនពីភូមាបានបង្ហាញថាមានករណីរំលោភសម្លាប់រាប់បញ្ចូលទាំងទារកនិងកុមារការធ្វើទារុណកម្មប្រព្រឹត្តផ្សាយនិងសកម្មភាពរំលោភសិទ្ធិមនុស្សតាមចម្លើយដែលផ្សាយចេញតាមរបាយការណ៍នោះកងកម្លាំងភូមាក៏បានដុតផ្ទះសម្បែងសាលារៀនភាសាវិហារនិងដីស្រែជនជាតិភៀសតិចទាំងនោះនិងថែមទាំងដុតសម្លាប់ពួកគេក្នុងផ្ទះតែម្ដងតុលាការកូរ៉េខាងត្បូងស្នើដល់ការចាប់ខ្លួននាយកធំធំរបស់ក្រុមហ៊ុន Samsung ការិយាល័យរដ្ឋអាជ្ញាពិសេសកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃនេះថាខ្លួនកំពុងស្នើសុំដល់ការចាប់ខ្លួនមេដឹកនាំសម្ព័ន្ធក្រុមហ៊ុន Samsung Group លោក Jae Wai Lee ជាផ្នែកមួយនៃការស៊ើបអង្កេតទៅលើរឿងអាស្រូវពុករលួយដែលបានទម្លាក់ប្រធានាធិបតីអ្នកស្រី Park Geun-hye នេះដែលយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters បានដកស្រង់សម្ដីរបស់រដ្ឋអាជ្ញាពិសេសដែលបាននិយាយថាខ្លួនក៏នឹងស្នើសុំដីកាចាប់ខ្លួននាយកក្រុមហ៊ុន Samsung Electronics លោក Park Sang-jin ផងដែរប៉ុន្តែការិយាល័យរដ្ឋអាជ្ញាកូរ៉េខាងត្បូងមិនបានបង្ហាញឬនិយាយទេថាតើមនុស្សទាំងពីរនេះនឹងត្រូវប្រឈមមុខនឹងការចោទប្រកាន់ពីអ្វីនោះឡើយទីប្រឹក្សាសន្តិសុខជាតិលោកត្រាំលាលែងជំវិញការលេចធ្លាយកិច្ចសន្ទនាជាមួយមន្ត្រីរុស្ស៊ី
Look, Michael Flynn. ទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រកាសលាលែងពីតំណែងនៅថ្ងៃនេះបន្ទាប់ពីមានការទម្លាយថាលោកបានជជែកគ្នាជាមួយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកអំពីតនកម្មរបស់អាមេរិកទៅលើប្រទេសរុស្ស៊ីមុននឹងលោកត្រាំចូលកាន់តំណែងជាផ្លូវការនិងនាំឲ្យអនុប្រធានាធិបតីអាមេរិកលោកមៃផែនយល់ខុសអំពីកិច្ចសន្ទនានោះ នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រការលាលែងរបស់លោកភ្លីមបានកើតឡើងតែប៉ុន្មានម៉ោងក្រោយពីមានសេចក្តីរាយការណ៍ថាក្រសួងយុតិធធម៌បានប្រមានសេតាវិមានប៉ុន្មានសប្តាហ៍កន្លងមកថាលោកភ្លីមអាចនឹងក្លាយជាជនរងគ្រោះនៃការចាប់បង្ខំដោយសារតែការតាក់ទងជាមួយអគ្គរដ្ឋទូតរុស្ស៊ីលោកសេហ្គេគីស្យាមុននឹងលោកត្រាំឡើងកាន់តំណែងកាលពីថ្ងៃទី20ខែមករាកន្លងមកនេះ ប្រព័ន្ធផ្សព្វផ្សាយអាមេរិកចុះផ្សាយថាអនាគតរបស់លោកភ្លីមជាទីប្រឹក្សាសន្តិសុខជាតិត្រូវបានគេនិយាយមានរយៈពេលខ្លីបំផុតមិនធ្លាប់មានការចាក់ចេញរបស់ទីប្រឹក្សារូបនេះអាចបង្អាក់ដំណើររបស់លោកត្រាំដែលមានបំណងកសាងទំនាក់ទំនងល្អជាមួយប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនលោកភ្លីម បានបញ្ជូនពាក្យលាលែងតែប្រមាណម៉ោងប៉ុណ្ណោះក្រោយពីលោកត្រាំបានបដិសេធថ្លែងគាំទ្រលោកភ្លីមជាសាធារណៈដោយថាលោកនឹងពិនិត្យមើលស្ថានភាពនិងជជែកជាមួយលោកផែនលោកភ្លីមបានសន្យានឹងលោកផែនថាលោកនឹងមិនជជែករឿងតនកម្មរបស់អាមេរិកជាមួយនឹងរុស្ស៊ីនោះឡើយប៉ុន្តែសារដែលគេចាប់បាននោះបង្ហាញថាប្រធានបទនេះបានលេចឡើងនៅក្នុងកិច្ចសន្ទនារវាងរូបលោកនិងអគ្គរដ្ឋទូតរុស្ស៊ី រដ្ឋាភិបាលលីកាប៊ីអោយសច្ចាប័នឡើងវិញទៅ ICC រដ្ឋាភិបាលថ្មីនៃប្រទេសកាប៊ីបានប្រាប់អង្គការសហប្រជាជាតិថាខ្លួនបានសម្រេចអោយសច្ចាប័នឡើងវិញទៅតុលាការប្រឹក្សាអន្តរជាតិ ICC ដើម្បីអោយតុលាការអន្តរជាតិមួយនេះមានសិទ្ធិអំណាចសើរើរឿងក្តីមួយចំនួនដែលកើតមាននៅក្នុងការគ្រប់គ្រងរបស់ជនប្រិយការយ៉ាយ៉ាចាមេ ការផ្ដល់សច្ចាប័នទៅតុលាការICCឡើងវិញនេះធ្វើឡើងបន្ទាប់ពីអតីតប្រធានាធិបតីយ៉ាយ៉ាចាមេបានលុបចោលសច្ចាប័ននេះកាលពីខែតុលាឆ្នាំ2016ដោយសារតែលោកចាមេចោទថាតុលាការអន្តរជាតិនេះមានភាពលំអៀងទៅរកលោកខាងលិចលោកអាដាម៉ាបារ៉ូប្រធានាធិបតីថ្មីនៃប្រទេសកាប៊ីបានយល់ថាការផ្ដល់សច្ចាប័នឡើងវិញនេះគឺបញ្ជាក់ថារដ្ឋាភិបាលរបស់លោក ចាត់ទុកការរំលោភសិទ្ធិមនុស្សនៅក្រោមការគ្រប់គ្រងរបស់លោកចាមេគឺជាភស្តុតាងមួយនៃការស៊ើបអង្កេតការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងការគ្រប់គ្រងរបស់លោកចាមេបច្ចុប្បន្នលោកចាមេដែលបានកាន់អំណាចរយៈពេល 20 ឆ្នាំបានរស់នៅក្នុងស្ថានភាពនិរទេសខ្លួននៅប្រទេសគីណេកម្មករខ្មែរក្រោមនៅរោងចក្រសាមហ៊ូក្រុងព្រៃនគរធ្វើកតកម្មទាមទារដំណាងប្រាក់ខែ កម្មករជិត10,000នាក់ដែលកៅសិភាគរយជាខ្មែរក្រោមនៅប្រទេសថៃចានទី13ខែកុម្ភៈម្សិលមិញនេះបានប្រមូលផ្តុំគ្នាតវ៉ានៅមុខរោងចក្រផលិតស្បែកជើងនិងសម្លៀកបំពាក់ដែលទាមទារឲ្យថៃកែក្រុមហ៊ុនឈ្មោះវៀតណាមសាមហូខូអិលធីឌីដំឡើងប្រាក់ឈ្នួលកម្មកររហូតដល់ស្មើឬប្រហាក់ប្រហែលនឹងក្រុមហ៊ុនដែលនៅក្បែរនោះ ការតវ៉ាជាទ្រង់ទ្រាយធំនេះធ្វើឡើងបន្ទាប់ពីរោងចក្រនេះបានបង្ខំឲ្យកម្មករធ្វើការលើសម៉ោងតែឲ្យប្រាក់ខែទាបបំផុតសម្រាប់កម្មករម្នាក់ៗបើធៀបទៅនឹងក្រុមហ៊ុននៅក្បែរនោះព្រះសង្ឃខ្មែរក្រោមមួយអង្គសូមមិនបញ្ចេញព្រះនាមបានឲ្យដឹងថាសាច់ញាតិរបស់ព្រះអង្គដែលធ្វើការនៅក្នុងក្រុមហ៊ុននោះត្រូវបានថៃកែរំលោភសិទ្ធិកម្មករដោយការផ្ដល់ប្រាក់ខែមិនសមស្របតាមកម្លាំងពលកម្មរបស់កម្មករខ្មែរក្រោម ដើម្បីជ្រាបច្បាស់ជុំវិញការធ្វើកតកម្មទាមទារដំណាងប្រាក់ខែពីកម្មករកម្មការនីខ្មែរក្រោមលោកសឿនចែងជឿនបានធ្វើកិច្ចសម្ភាសន៍ខ្លីជាមួយនឹងព្រះសង្ឃខ្មែរក្រោមដែលដឹងរឿងនេះដូចតទៅគណៈខ្ញុំបណ្ដាសូមថ្វាយបង្គំប្រដេចប្រគុណពីចម្ងាយគណៈនៅថ្ងៃច័ន្ទទី13កុម្ភៈម្សិលមិញនេះកម្មករខ្មែរក្រោមដែលធ្វើការនៅទីក្រុងព្រៃនគរបានប្រមូលផ្ដុំគ្នាតវ៉ានៅមុខរោងចក្រផលិតស្បែកជើងនិងសម្លៀកបំ
cùng thôi cả nội tình luôn cái nào ta với chị đầm chấm này cả tu to và này cái nào tham gia nơi cam chỉ cầm của tôm chim rắn po bong pi chum ngay đấy tam po đầm miên để tham gia ban yộc ban đưng để nơi thằng lừa ban thằng nhà ao nắng cứ thằng ngày vì mình sờ mánh thằng ngày đập bay cùng phe vì còn đập đồng pi nắng cứ miên bong ôn tham gia dương để rôm tới cứ chim rô ตัวกรบแคดกรบนิคมบานตัวเวกาจิกรรมกรรมรุงจะขนมกรมหุ่นสามโฮขนมกรมหุ่นนู้คือบองปอนขมายเยื่อมีจำนวนจันมีจำนวน
chấm nôn tràn cứ miền chấm nôn đo từ cao sập phía rồi chấm này đo phía rồi nó cứ yuôn tê anh chứng là không crom hôn nu đòi xa mà cha crom hôn khơi ta bong khmai bong ôn khmai dương miền nâng miền chấm nôn tràn chiên tớ miền thua ca kịp sừng cọt mình chọn ao bạ khai nâng miền chấm nôn tràn rư có đôi phía kỳ khang bạ khai đôi chỉ crom hôn được ឆ្នាំទៅបងប្អូនខ្មែរយើងទាំងអស់នឹងធ្វើការបាតុកម្មទាមទារស្នើសុំឲ្យក្រុមហ៊ុនដំឡើងប្រាក់ខែក៏ប៉ុន្តែការស្នើសុំនេះគឺមិនទាន់បានដឹងនៅព័ត៌មាននៅឡើយទេដោយសាររដ្ឋាភិបាលកំពុងតែដោះស្រាយឲ្យចាំប្រហែលជា 2 ថ្ងៃទៀតទើបមានដំណឹងថាអាចឡើងប្រាក់ខែឬក៏មិនឡើងការដែលអាត្មាបានដឹងនេះគឺដោយសារមានបងប្អូនថ្មឬក៏ជាក្រុមសមាជិករបស់ថ្មដែលធ្លាប់សហការគ្នាធ្វើជាសមាគមមួយនៅឯទីនោះគឺនៅកូជីនោះឥឡូវនេះគឺកំពុងតែស្នើសុំរាល់ថ្ងៃបើសិនជាក្រុមហ៊ុនមិនអោយប្រាក់ខែទេគឺពួកគាត់នឹងដកថយនិងឈប់ធ្វើឬក៏ធ្វើការបាតកម្មជាថ្មីម្ដងទៀតនឹងព័ត៌មានមកថ្មបានទៅយកប៉ុណ្ណឹង គណៈតើមានការដោះស្រាយពីក្រុមហ៊ុនយ៉ាងណាហើយមកដល់ថ្ងៃនេះចំពោះការទាមទារដំឡើងប្រាក់ខែពីកម្មករខ្មែរក្រុមនោះគណៈដល់ថ្ងៃនេះគឺពីម្សិលមានការធ្វើការតវ៉ាទាមទារតែពេលនេះគឺមានរដ្ឋាភិបាលបានហាមឃាត់បានន័យថាឲ្យឈប់សិនសម្រាប់ទុកឲ្យឱកាសដើម្បីគេនឹងដោះស្រាយឲ្យគេនឹងទៅដោះស្រាយជាមួយម្ចាស់ក្រុមហ៊ុនតែម្ដង អញ្ចឹងចាំដំណឹងហ្នឹងគឺតតែស្អែកឬស្អែកមួយហ្នឹងទើបបានដឹងដំណឹងបើសិនជារដ្ឋាភិបាលទៅនិយាយឲ្យក្រុមហ៊ុននោះមិនព្រមដំឡើងប្រាក់ខែឲ្យកម្មករខ្មែរយើងទេគឺកម្មករខ្មែរនឹងធ្វើការបាតុកម្មទាមទារម្ដងទៀតគឺធ្វើជាធំតែម្ដងធ្វើម្ដងក្រោយគឺធ្វើធំតែម្ដងបាទណាតើរោងចក្រនេះគេផលិតអ្វីដែរគណារោងចក្រហ្នឹងគឺជារោងចក្រផលិតរណបជើងស្បែកជើងឬក៏ໃຫយជាដើមហ្នឹងដែល ជាផលិតផលខាងប្រើសពថ្ងៃនេះគណៈចុះប្រាក់ឈ្នួលកម្មករវិញទទួលបានប្រមាណលានដងដែរក្នុងមួយខែសម្រាប់កម្មករម្នាក់ណាប្រាក់ខែដែលទទួលនោះគឺអ្នកដែលចូលថ្មីគឺ4លានដល់4000ឬក៏4លានដល់5000ចំណែកអ្នកដែលចាស់នឹងគឺអត្រាប្រាក់ដែលទទួលបានគឺលើសចំនួនជាងអ្នកថ្មីគឺ តោះដល់4លាន30 4លាន 50ឬក៏ឡើងពីនេះតទៅទៀតដោយសារអ្នកចាស់ចំណែកអ្នកដែលទៅជួបថ្មីគឺអត្រាប្រាក់កំណត់បានតែ4លាន10 4ឬក៏4លាន15000តែប៉ុណ្ណោះនឹងក្នុងក្រុមហ៊ុនដែលផលិតត្រណប់ជើងផលិតស្បែកជើងបើតាមប្រតិប្រគុណតើកម្មករខ្មែរក្រមនឹងអាចធ្វើការតវ៉ាទៀតទេប្រសិនបើគ្មានដំណោះស្រាយណាមួយសមស្រប ដែលកម្មករខ្មែរក្រមយើងចង់បានគណៈតើបានទទួលព័ត៌មានពីមិញគឺថ្ងៃនេះគឺបងប្អូនខ្មែរយើងបានចូលធ្វើការវិញបានចូលធ្វើការវិញហើយដោយសាររដ្ឋាភិបាលបានស្នើហើយប៉ុន្តែប្រាក់ខែគេមិនទាន់ដំឡើងទេប៉ុន្តែគេសន្យាថាគេនឹងមិនឡើងឲ្យក្នុងមួយថ្ងៃពីរថ្ងៃទៀតតែថ្ងៃនេះបងប្អូនខ្មែរយើងបានបបួលគ្នាចូលធ្វើវិញតែបើសិនដល់ថ្ងៃដែលគេសន្យាជាមួយយើងហើយគេអត់ព្រមមិនដំឡើងប្រាក់ខែឲ្យបន្តទៀតទេ អញ្ចឹងនឹងធ្វើការបាតុកម្មម្ដងទៀតគណៈបើតាមអ្វីដែលប្រដេចប្រគុណរៀបរាប់មកនេះឃើញថាប្រាក់ឈ្នួលចាប់ពី4លានដុល្លារទៅនោះជាប្រាក់ខែគោលរបស់ក្រុមហ៊ុនដែលគេបានកំណត់គណៈអញ្ចឹងកម្មករខ្មែរក្រមដែលធ្វើកូដកម្មទាមទារដំឡើងប្រាក់ខែនោះប្អូនទៅលើកត្តាអ្វីខ្លះដែលចង់ឲ្យថៅកែរោងចក្រនឹងដំឡើងប្រាក់ឈ្នួលបន្ថែមសម្រាប់ពួកគេគណៈ បងប្អូនខ្មែរយើងធ្វើការបាតុកម្មដូចនោះដោយអាស្រ័យក្រុមហ៊ុនជិតខាងគេប្រាក់ខែគេមានចំនួនច្រើនជាងក្រុមហ៊ុនច្រើនជាងកត្តាសំខាន់ដែលបងខ្មែរបងប្អូនខ្មែរយើងធ្វើការបាតុកម្មនេះគឺអត់ចិត្តដោយសារក្នុងក្រុមហ៊ុននោះខ្មែរច្រើនពេកហេតុអ្វីបានជាក្រុមហ៊ុននេះមិនដំឡើងប្រាក់ខែឲ្យខ្មែរគឺដំឡើងប្រាក់ខែកំណត់ត្រឹមតែ 4 លាន 14,000 ហេតុអ្វីមិនកំណត់ឲ្យហួសពីនេះដូចជាក្រុមហ៊ុនដទៃ ការធ្វើនេះគឺធ្វើមានជួនកាលលើសម៉ោងជួនកាលលើសពី3 ម៉ោងប៉ុន្តែក្រុមហ៊ុនអត់បានដំឡើងប្រាក់ខែឲ្យអញ្ចឹងទៅបងប្អូនខ្មែរនេះគឺចង់ទាមទារធ្វើយ៉ាងម៉េចឲ្យប្រាក់ខែនេះឡើងដូចជាក្រុមហ៊ុនដទៃហ្នឹងគឺអាត្មាគ្រាន់តែរៀបរាប់ជាខ្លះៗឲ្យបងបានយល់កន្លែងហ្នឹងព័ត៌មានអាត្មាបានឲ្យនេះគឺ
lâu bàn bòn gật chặt mà tít gật tha rồi thà bị bán cái bàn ruột đầm nó xài ôi hình chứng nó không có hôn đi có cứ mình nuôi để cho thuê ca nơi cầm hôn sam hôn nó cứ sờ tới chiên đập bòn nè chiên đập bòn nè phần tai phần này khang hôm nay cầm vị trí cầm dưỡng cứ nguyên chấm nôn chân tắc khe để ôi ní cứ ôi ở sao mà cái này ôi ở sao mà cái này miền cái ạ cái tệ tự bòn bòn hôm nay dưỡng nước miền ca pa tự cam được chưa nó để lấy rót tháp bị ba cái bàn ruột đầm nó sai ôi cái ôi đầm lang bàn một khe từ chỉ buồn liền chiên nó phạt để dân chú vừa nói bằng tay hạ à, để thay mong nâng việc sinh tiền cái này cho bạc thay mong với kê kịch dân mệt đế cái nữa bố bạc thay mong cứ xong tháng ngày cứ miền bắt đầu ai chỉ rõ tháng ngày này cả thay mong cứ bước sở rộng từng bạc thay để thay mong phong bạc thay xâm nạp thay dân thư vừa phong cứ nạc lạc thư vừa bàn chìm luôn chìa pram rồi có tổ đo bụng bùi liên nạc lạc tổ đo bụng bùi liên có miền chính cứ sắp ngày nên cứ bạc khai để tiêm tia vì mà sơn mạnh ấy cứ kê cầm phong tại đọc sài ôi vô nét thamai còn mình toàn bàn đừng thật phò đồng miên cái ôi được không mình ôi đây phần tết bàn cái bàn tạo thác kê cầm phong tại đọc sài ôi mà này thay rõ thà bị bán cầm hôn cứ chỉ cầm hôn rồi bỏ đại chica rồi bỏ đại chica có phần tết đại chica nước bài chỉ khơi khám ai dân tràn vịt bàn chỉ thừa cả mừng mặt mình ôi đầm lăng bạc khai nên ôi khám ai dân nhưng thay bàn từ tua bò đồng miền chứng cứ cầm hôn nó cứ chỉ cầm hôn rồi bò được ngang để mà đong cứ bật lực rồi nọp chứng nưng cái này chưa nhức nhóp khơi tha cả mà có cái máy cầm nưng tay từ rồng cả đầm lốp sắt cả nghe pi sầm nặng thao kè rồng chạm ní một pi một là hết ở quê đấy nè tập tập hiệp chỉ tua tối thay bàn khơi tha đời xa bò ôn cái máy dương cứ miền phía sầm trăng bích cái thà ẩn kịch chán á, ôi ta kia ôi bà men vô bà nâng tất tùm khăn ôi ta bàn lui này thà ẩn kịch chọn bàn biên đổi kê hay nà mùi tiết nẹ đại tố thơ vơ ca tí nó cứ ẩn sâu chỉ nẹ miên chìm nét đâng châu chỉ đạp bà men phị tích cứ khu nông bà rôi phị rôi bàn hay chỉ pram phị rôi bà nó nẹ đại bù riêng bàn chế đâng hay bàn tiền chọn cứ bàn tích hình chứng krom hôn nâng cứ miên ca thơ vơ ca rầm lộp xích đời xa bóng ôn khám ai dương nữ lột trăng phê hay là mỗi ớt tàu hiền tiêm tia ấy khoai kê có vấn đề lâu đời ca tiêm tia nó miên bong mà nè còn chỉ nè lọt thua cửa cha mà nè đấy hay còn bán tới đực nòm nó tí nô nâng chi vật thiên xa mang công rồi bọc con thamà còn bán đực nòm bật bán thua đậm bày phát tự cắm của mọi những dân rầm lộp xịt của mọi trong hốn rầm lộp xịt lời cầm mà có cầm mà khá ra này khám ai cái này anh chứng bà đệ bà quân miên bằng cách chi cầm xa chip xâm rạp khlom mơ pi ca rầm lộp sắt cam mà có pí sầm nặng thao kè cầm hôn cái này ta cầm sa chip để bà đệ bà quân ban bằng cách nó miên chăm ở với hơi bằng cách lang sầm rạp chui ở với khá đo là cam mà có mấy cầm cái này sầm à cùng bảo tham á cứ miên chim mua tha sầm à cùng sắt đạn kiri sự trị phụ lị khăm ai sài tôm một chiếc cam bị chì cầm ca bằng cách lang chi sầm à cùng đấy cứ bằng cách lang nằm bay tháp bên này một đồ mình đang là thuần thiên mình nút nơi ai tam rung chạy ư tam bần tục để cầm một co từ thua ca nơi tí nô ca một ca được chứ cứ đầm bay thạp vào nam đôi bàn đa thuần thiên bần út chìm phu nẹ đại ọt bàn rin sâu được chìa xó khám á ọt bàn từ tua nơi đầm nâng vi vọt bật ho và bây nê bọt khám á dân chứ đó cứ đầm bay vùng riêng rồi có bằng hạt nơi tho a đôi chìa xó xa chỉ đâm nơi tam bình tốc mùi mùi rồi cơ tụt tam dưng ai sẽ hạ ca khá ní khá nông đọc bình tốc riêng chìa mùi còn lấy chụp chung khá ní mà đón khá nông mùi ở tịch bằng ca được chứ này cứ miên phò bởi dọa mùi tiết cứ khá nông mùi khá và mô thảo vi ca bình tịnh bình tốt xâm rạm ổ bật thâm chìm phô nẹ na đại khliệt chứ ngay sổ rộng bay một thua ca nơi tí nâng cứ tụt bay miên chìm ngư chư đoàn cát bình tịnh bình tốt ấy cứ xâm rạm công nếng ai chui chung trên chui khá khá ní chỉ phải đòi về thảo vị ca đầm bay ốp bật thom đòi nữa nô hai mối tiết cứ cầm rong ca xem ai công đi bằng cá cứ chọn chui đòi co sang đòi là vạt vót để nơi khang cầm chỉ cầm nó khang khẹt một chút để cầm phong để miên ca khoác hạt co sang thôn thảo vị ca mình sờ miên nấy cứ chui ốp bật thom để phải xong lộ làng màu bò bò rắn nấy cứ chui ốp bật thom cầm trối chui chỉ phải chai rồi có bình tĩnh mình tôi mùi tiết nó cứ xâm ai cũng nâng cứ thơ vơ chính thức đập bê đòi rồi đòi cái thính khơi vọt nà đầy khâm miên ca khóa khát cứ vào mô thạo vị ca nâng dù từ chiêu chỉ trai chỉ vô đằng hai cái thính từ vọt nô vừa cứ xâm ai cũng vọt thâm ai cứ chứ cái nà môn nâng bình chọc kịch xâm phía ní bà đệ bà quân miên vây chẳng bằng thêm cao bì chùm nịch để khá nhâm cái nà bằng xạ xua một hơi khăn lớn ní cái nà
chúng bố thamang cứ không biết nó vậy vẫn thèm mừng mặt vẫn to tế tế vẫn thay sụp ở côn bong phong đây để bàn chat hay bàn tour bò đầm miên bàn chụp tập sai tam vật trụ đầm bay ao bong phong không ai dừng tu tiếng bị phục lốc bàn đơn bàn lư tha bong phong không ai để thuộc hàng phật tử cam này miên ca sa mà kỳ cái này chính cứ nơi tam bàn đa cầm hôn thì mui cứ miên bong phong không ai dừng chìm luôn chân đại cầm phong thời sa mà kỳ cái để bọn khởi sáp ấy được khai được khai tu từ một miền ca sao mà kỳ khnết vừa cầm rong ca mới tiết cứ nơi khăn nông chỗ cho năm đó đi cứ miền cầm rong ca điệp trọng cam vị thí rọp bạt và xoắn nơi ai cần lãnh phạt tội cam nâng cứ nơi khang khang đằng này có phần tái vì bộ mán chi trăm và mỗi khai muốn thưa cam vị thí rọp bạt mà đó cứ miền rọt tháp vị bàn màu ăn trái cùng cứ ăn ỏi thưa phần tái khai một tiết của ban thưa sự mạnh ban thưa sna sông nó tam vọt lục nhún hay của ban thưa sự mạnh từ chính là về tham gia con trong bản tham tha sự mạnh cùng một tham gia thưa được chứ này cứ trong bản đồ bản đa thôn thiên bản đồ này bản chan hay của sông tây o phong này để bọn bản tạ tu bản nâng hay của sông chui phạm đồ bọn ông khai dân tam về trụ vị ô nâng ao bản đừng thằng o khnì hay sông ao sông khánh cứ bọn ông khai dân nâng bản riêng để bản chan sản phẩm đặc sản ở xã sa phổ phi này tầm niệm tầm lòng bằng bằng ổn tham gia dân của chúng bố tham gia cứ sông sna sông chứ cứ sông vị trụ nên cứ ai chui sai hỏi bằng ổn tham gia dân tiếng họ bạn đừng thà tụ bay dân liệt chạy ngày sốc ngày bữa tây rồi bỏ luôn từ thưa ca nơi tì nàng có đói cứ tham gia sông thà cùng lịch nơi đông bờ lưng để chia rồi bỏ dân hơi dân cũng lịch nữa so sánh bộ phim này tìm niềm tìm lọp rồi bọc mà dân này không ra ta tăng ví dụ như năm một hơi tụ bây dân từ đó đi ná cứ dân tới thì không sử dụng so sánh mà bàn chán riêng nữa so sánh mà bàn chán rẽ xa nơi bọc bọc thò nó ở công vốn hỏi thật thế ở chê được cán ở tất cả thức ăn bởi cả nà bởi dân mình bàn sắc xa riêng sốt nữa so sánh mà bọc dân thế hay có mình bàn rẽ xa nơi tìm niềm tìm lọp bộ phim này nó thế vì những ai rồi lấy hai chiếc xa đó thế những ai chọn chỉ riêng bàn đôi bật thì ca để bàn cát lăng vì ngày mà sờ mình đập buồn cầm phe nên cứ à sai bóng phôn không ai dưng ở sau miền nẹt che đấng nẹt bàn bù riêng tốt miền chìm này vị trí tràn đôi chỉ chiếc sàn đầu tây từ cầm hôn nên miền ca rầm rộp sức mặc lơ bóng phôn không ai cầm vị trí cầm để không là cắt về vị lý cứ là cắt nơi trao nơi phun sọc là bỏ luôn từ thưa ca chỉ cầm mà co cầm mà ca được lý nơi ai prey nơi cô để cầm hôn nên miền ca cạn bẩn thoi phá khai cứ ẩn miền đầm lăng phá khai đôi chỉ cầm hôn đầu tây nên chứng hơi tầm khăn một phát cứ thuần thiên mà nô hai đôi chân nó hơi sông tham sông bên bát và bà na nhôm nhiệt bột bòi sạch dương tiền o cứ thưa giật ná đầm bay dương chỉ khmai nên liên sốt ở bàn chân tụ bay so kê so xa chiến đầu tây kê có đôi phần tay tầm khăn dương cùng lịch so xa chiến đầu dương cứ ở so khmai ដែលវិសុទ្ធសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីពេលនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្ពុជាផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា